ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌរ៉ូមិនសិននឹងធ្វើការបញ្ចុះតម្លៃ 25% គ្រប់ម៉ូតចាប់តាំងពីថ្ងៃទី 7 ដល់ថ្ងៃទី 21 កញ្ញាឆ្នាំ 2014 ប្រញាប់ឡើងស្តុកមានកំណត់ Romanson Premier